កីឡាករច័ន្ទវឌ្ឍនាកាបានបង្ហោះសារដល់វីឡាយនឹងសោកសៅបែបនេះបន្ទាប់ពីកីឡាធាន Cambodia Airway របស់ក្លឹបបាល់ទាត់បង្កេតនឹងត្រូវរើទីតាំងទៅកាន់បាល់កន្លែងថ្មីក្នុងពេលឆាប់ៗនេះជាការពិតខ្លាំងណាស់បងប្អូនមួយរយៈមកនេះគឺមានព័ត៌មានដ៏គួរឲ្យសោកសៅមួយ បាទសម្រាប់អ្នកគមត្រក្លឹបបាល់ទាត់បង្កេតក៏ដូចជាអ្នកគមត្រនៅក្នុងវិស័យបាល់ទាត់នៃប្រទេសកម្ពុជារបស់យើងតែម្ដងដោយសារអីដោយសារតែក្លឹបបាល់ទាត់បង្កេតដែលមានមូលដ្ឋាននៅសង្កាត់បង្ស្នោនឹងត្រូវរើទីតាំងមួយនេះទៅកាន់កន្លែងថ្មីបាទបាទតําแหน่งនឹងដូចជានៅព្រែកឯងបងប្អូនអញ្ចឹងគឺឆ្ងាយ អ២ទីក្រុងបន្ទាយហើយហើយមូលហេតុចម្បងនៃការបើរើទីតាំងផ្លាស់ប្តូរទីតាំងថ្មីនេះក៏ដោយសារតែម្ចាស់ដីដែលជួលដីឲ្យក្លឹបបាល់ទាត់បង្កេតសាងសង់កន្លែងដ្ឋាននេះតែម្ដងគឺគាត់បានឡាងតម្លៃគុណនឹង២រឿងជ្រើជាងនេះខ្ញុំសូមមិនដឹងនោះទេដោយសារតែនេះគឺជារឿងផ្ទៃក្នុងក្នុងការចោះកិច្ចសន្យាក៏ដូចជាកងត្រារវាងម្ចាស់ដីក៏ដូចជាជាមួយនឹងក្លឹបបាល់ទាត់បង្កេតពលគឺលោកស្រីពុទ្ធធីតាតែម្ដងបាទនេះគឺរឿងផ្ទៃក្នុងទេអញ្ចឹងយើងនិយាយតែបាពីបញ្ហាក្នុងការរើតែប បាទឯ maintenance ទៅគឡាឋានកម្ពុជាអ្វីគឺចំណាយប្រាក់ក្នុងការសង់សាងរហូតដល់ទៅ2លានដុល្លារសហរដ្ឋអាមេរិកអញ្ចឹងគឺថ្លៃខ្លាំងណាស់បងប្អូនអើយបាទថ្លៃខ្លាំងមែនទែនហើយការសង់សាងគឺចាប់ពីឆ្នាំ2018ដល់ឆ្នាំ2019 2019គឺដាក់ឲ្យប្រប្រាសជាផ្លូវការតែម្ដងអញ្ចឹងបើគិតមកដល់ពេលនេះឆ្នាំ2023គឺមានរយៈពេលបាទ4ឆ្នាំ3 4ឆ្នាំហើយបងប្អូនយល់គូសំដែរអញ្ចឹងសម្រាប់អ្នកគមត្របង្កេតមានទាំងទឹកភ្នែកបាទមានទាំងការសប្បាយរីករាយមានទាំងការសោកសាយ បាទមានទាំងការទ ung ស្កលមានទាំងការះដាយអបអគឺច្រើនមែនតើនៅកលាឋានមួយនេះក៏ដូចជាអនុសាវរីយ៍យ៉ាងច្រើនសន្តិឹកសន្តោបតែម្ដងអញ្ចឹងមុនពេលដែលបាទកលាឋាន Cambodia Away របស់ក្លឹប Ba Tuot Bangket បាទរឺទៅកាន់បាទកាល័យថ្មីនោះគឺមានការប្រកួតចុងក្រោយមួយនៅថ្ងៃនេះតែម្ដងត្រូវនៅថ្ងៃទី8ខែមេសាឆ្នាំ2023បាទរវាងក្លឹបបាទតាត់បង្កេតជាមួយនឹងក្លឹបបាទតាត់កោះកងនៅក្នុងការប្រកួតពានរង្វាន់ Cambodia League Cup ឆ្នាំ2023នៅក្នុង Pool A សម្រាប់ក្លឹបបាទតាត់បង្កេតគឺបានប្រកាសជាផ្លូវការហើយ អ្នកគាំទ្រគឺអាចចូលទស្សនាដោយសេរីมันមានការលក់សម្បត្តិនោះទេអញ្ចឹងបងប្អូនគុំភ្លេចទៅចូលរួមទស្សនាឲ្យបានច្រើនកកកដើម្បីជាការលើកទឹកចិត្តទៅដល់បាទក្លឹបបាល់ទាត់បង្កេតក៏ដូចជាថ្នាក់ដឹកនាំនៃក្លឹបបាល់ទាត់បាទមួយនេះតែម្ដងគឺលោកស្រីពុទ្ធីតាក៏ដូចជាបាទកីឡាករនៃក្លឹបបាល់ទាត់បង្កេតអញ្ចឹងគុំភ្លេចចូលរួមឲ្យបានច្រើនកកព្រោះថាมันមានការលក់សម្បត្តិទេបងប្អូនយ៉ាងណាវិញតាក់ទងជាមួយនឹងរឿងរ៉ាវខាងលើបាទកីឡាករច័ន្ទវឌ្ឍនាកាបានបង្ហាសា ទីលាននេះដែលខ្ញុំត្រឡប់មកប្រកបអាជីពក្នុងស្រុកវិញហើយក៏ជាការប្រកួតដំងសម្រាប់ក្លឹបដែលបានស້າງសង់ទីលាននេះឡើងដើម្បីមានកន្លែងថាម្តខ្លួនដើម្បីធ្វើជាម្ចាស់ផ្ទះក្នុងការទទួលប្រតិការណេនីប៉ុន្តែថ្ងៃនេះគឺជាការប្រកួតចុងក្រោយទៅវិញសម្រាប់ពួកយើងនៅទីនេះធ្វើឲ្យយើងស្គាល់គ្រប់រសជាតិសบายសោកសៅរីករាយ ខ្ញុំជឿថាពួកយើងនឹងឆ្លងកាត់ភាពលំបាកមួយនេះក្នុងនាមជាកីឡាករមួយរូបក្នុងក្លឹបបង្កេតខ្ញុំបញ្ញាថានឹងខិតខំប្រឹងប្រែងទាំងកម្លាំងកាយនិងកម្លាំងចិត្តដើម្បីជួយឲ្យក្លឹបឲ្យមានភាពល្អប្រសើរឡើងវិញដើម្បីជាការតបស្នងនឹងការខិតខំប្រឹងប្រែងក៏ដូចជាការចំណាយថវិការបស់ក្លឹបកន្លងមកនេះគឺជាការលើកឡើងនេះគឺជាការបញ្ចេញសារមួយដ៏សកស្កាយបំផុតរបស់កីឡាករច័ន្ទវឌ្ឍនាកាតក្កតងជាមួយនឹងការរើកីឡាឋានរបស់ក្លឹបបាល់ទាត់បង្កេតនិងរបស់កីឡាឋាន Cambodia Airway តែម្ដងប បងប្អូនបាទសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទអេមីងកូនបាឡាស៊ីជួបគ្នានៅព័ត៌មានកលាក្រោយៗទៀតកុំភ្លេចជួយ share បាទនិង follow page កូនបាឡាស៊ីម្នាក់មួយផងបងប្អូនអរគុណច្រើនបាទជម្រាបលាបាយបាយ